Oh, nek romi romi pedal e menyan. Pedal aja nyum-nyum dange ne. Pentah betam khom meul teu. Wah nyum-nyum-nyum romlong pi nang muay. Nang ae nang. Pleh jeung rom ae. Pleh kon ae samlong. Rek kon nek style bos paun pro yang maich ai menang te thomna bai te muk bai te krao jeung pavol ai tam chavak ai thomna trau ai. ប៉ុន្តែបើតាមមើលឥឡូវពុះសុំហមមើលទីមើលឆិតឆាតាតាអូបងរងរំគឺឆ្ងាញ់មកទីនេះអូខេសុំជួយបាទសុំ play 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 តា play ហេណាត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 ារ៉ារ៉ារ៉ាហោះទៀតតារ៉ារ៉ាងាប់មើលមហោមសិតឡះលៀនខ្ញុំរំនេះមិនមែនរំតាមអត់ចំណាយកាច់ខ្ញុំសុំអាកាច់អត់អូអត់ទេសំខាន់បងអត់ចេះរំឆាឆាឆាបងថាឆាបងបងរំមកដល់នេះបងនេះកុយឲ្យខ្ញុំមកដល់នេះដើរក្លឹបរំនេះនេះបងតែទស្សនៈការរំនេះគឺបីមកបីក្រោយត្រូវអូគេត្រូវបងមិនតុកទេអីបែបអីអត់ខំរំនេះរំតាមរបៀបអ្នកកំ្លែងអូរំតាមរបៀបអ្នកចម្រៀងទេរំតាមជីបរបស់គាត់អញ្ចឹងខ្ញុំរំតាមស្ទាយរបស់ខ្ញុំស្ទាយកំ្លែងឆាឆាកំ្លែងអ ញ្ចឹងបែកជនមកយើងរួមតាមស្ដាយបែកជនអរេថ្ងៃភាសាខ្មែរគេថារួមតាមជីវភាពI can see you boy Cambodia